សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបបង្កើត page Facebook គឺបង្កើតចេញពី Facebook profile របស់យើងបាទអញ្ចឹងជាដំបូងបាទយើងចូលទៅក្នុងកម្មវិធី Facebook បាទនេះបងប្អូនមើលបន្លែនេះនេះគឺវាចេញបែបនេះយើងមើលទៅក្នុងអត់មាន AI ទេណានេះអត់មានពីទេណាអត់មានពីទេណាបាទមួយសិនកុំឲ្យញញ៉ៃបាទអញ្ចឹងយើងមកមើលនៅលើខាងឆ្វេងខាងលើគឺមានត្រេ3អញ្ចឹងយើងចុចនៅលើវាមួយមកហើយបន្ទាប់មកទៀតគឺទូរស័ព្ទរបស់ខ្ញុំគឺវាចេញបែបនេះអញ្ចឹងនៅកន្លែងបែបនេះគឺវាអត់តន់ឲ្យឃើញoption បង្កើត page នោះទេអញ្ចឹងយើងចុចនៅកន្លែងមើលច្រើនទៀតនេះកណ្ដាលនេះបាទអញ្ចឹងគឺយើងមើលមកខាងក្រោមនេះគឺមានទំព័រនេះដែលរូបទង់ជាតិនេះបាទអញ្ចឹងយើងចុចនៅលើទំព័រមកបាទអញ្ចឹងកន្លែងនេះគឺយើងឃើញមាន3 4 5បាទ5ប៉ុន្តែនៅក្នុងហ្នឹងគឺយើងមាន business suite ការបង្កើតការរកឃើញការអញ្ជើញហើយនឹងទំព័រដែលបានតាមដានអញ្ចឹងយើងចូលទៅក្នុងការបង្កើតទៅដោយសារយើងជាអ្នកបង្កើតលើកដំបូងបាទគឺឃើញ page នេះគឺជា page របស់ខ្ញុំ Michelle All Friend នេះ2បាទអញ្ចឹងយើងអាចបង្កើត page បានច្រើនយើងចូលទៅបង្កើតបាទអញ្ចឹងមកដល់កន្លែងនេះគឺរបៀបនៃការដាក់ឈ្មោះបាទដាក់ឈ្មោះ page យើងដាក់យ៉ាងម៉េចក៏បានដែរតែដាក់ឲ្យសមរម្យបាទយើងដាក់ជាភាសាអង់គ្លេសក៏បានភាសាខ្មែរក៏បានប៉ុន្តែខ្ញុំពេញចិត្តភាសាអង់គ្លេសបាទអញ្ចឹងបន្ទាប់ពីនឹងមកគឺយើងវាយបញ្ចូលទៅគឺខ្ញុំដាក់ថា AFC បាទខ្ញុំដាក់តែប៉ុណ្ណឹងក៏បានដែរឬក៏ខ្ញុំចង់បន្ថែមជាបែបនេះក៏បានដែរខ្ញុំដាក់ all friend ទេទៅសុំទោស all friend center ដោយសារតែall friend center នេះគឺមានច្រើនណាមានបងប្អូនយើងគាត់យកទៅបង្កើត page បាទជាពិសេសគឺថាសមាជិករបស់ក្រុមជំនុំ all friend គឺគាត់ចុចទៅបង្កើតច្រើនបាទបន្តមកទៀតយើងចុចបន្ទាប់បាទនេះគឺគ្រាន់តែជាខ្ញុំការបង្រៀនទេអញ្ចឹងគឺគេឲ្យយើងស្វែងរកប្រភេទនានាមានន័យថាជាប្រភេទអ្វីដែលយើងចង់ធ្វើទៅលើប្រភេទអ្វីអញ្ចឹងយើងចង់ធ្វើតេតងជាមួយនឹងជា vlog អំពីទេសចរអំពីម្ហូបអាហារឬក៏អំពីរូបភាពការបង្រៀនផ្សេងគឺយើងដាក់នៅលើនឹងមកឧទាហរណ៍ខ្ញុំដាក់តេតងជាមួយនឹងfood drink ចា៎អញ្ចឹងខ្ញុំដាក់អញ្ចឹងមកខ្ញុំដាក់បែបនេះអញ្ចឹងវាមានចេញជាភោជនីយដ្ឋានឬក៏ចលនាទ្រព្យអញ្ចឹងគឺអំពីអ្វីអញ្ចឹងកន្លែងនេះគឺយើងតមកទៀតខាងនេះគេអង្គភាពមិនរកប្រាក់ចំណេញតន្ត្រីក៏ក្រុមតន្ត្រីសុខភាពសម្រស់អញ្ចឹងវាមានច្រើនទៀតអញ្ចឹងយើងជ្រើសរើសមួយមកខ្ញុំយកបើថាយើងជាលក់គ្រឿងទេសអីចឹងតែឬក៏តេតើជាមួយនឹងសុខភាពសម្រស់បាទតន្ត្រីក៏ក្រុមតន្ត្រីចឹងទៅឬក៏អង្គភាពមិនរកប្រាក់ចំណេញយើងអត់មានគេថាយើងអត់មាន business អត់មានក្រុមហ៊ុនអត់មានការរកអីចឹងយើងចុចអាហ្នឹងមកហើយគេឲ្យយើងស្វែងរកម្ដងទៀតអញ្ចឹង
chứ xoay rộng mấy cái food và chẳng cứ cái đại chẳng đã hàng lụa đường tê vì sạch rồi có hàng tầm nình nhưng đã hàng tầm nình chẳng mà chấp năng quá cả ban đấy dương 700 trao thế thôi nhưng trong lục này trên cả bàn đấy nhưng trường đạt ông hiệp mình rọc lại chấm này chẳng dương chạy bằng card mà cả bàn này dương miền trao một cả bàn đấy dương thôi dương trong phơi video tệ tông rồi có này gì tệ tông ngầm pi tay kê tệ tông cho môi nâng card phơi hộp tệ tông cho môi nâng sầm rót tệ tông cho môi nâng cây la tệ tông cho môi nâng tết cho xem cứ chừng ngày đặt bàn ai nấy chỉ việc robot tu tử chẳng cái này ní cứ nhom ở đã và chẳng cứ nhom chạy mình tọp mà mình tọp là hột mà bạn chẳng cái ní cứ rủi ro lại ní cứ chạy mình tọp tiền mà hai mình tọp tiền mà hai trôi tới cắn mặt tệ bò miền chẳng cứ vì tranh bài năng ở dương lại ní cứ dương ai ed ai ca này nom pi khuôn ai này nom pi pay bao dương nâng hay say than nâng máu đi mạch đã các bạn đấy cao vậy đầm lại chẳng dương cái rồi rồi mà hay dương trong ed ấy cái subscribe pi sủng cung dương trong bật tham email dương trong bật tham lấy tu sắp tiết các bạn này tại nhóm trịch rồi bạn chẳng cứ khơi lại ní cứ việc đầu từ page mấy mình cứ nơi nông ở smooth profile là bọc nhầm tại lấy cứ dương bàn page mấy mũi bạn chẳng cứ cái đại tháส่วนสวากุมmột căn mà tệปรมีนสำหรับ all friends center ในเป็นเนี่ยตามด้านต่ำปอหรือกำรองปรมีนตัวคล้วนของเนียมจี all friends center เนี่ยอาจเมื่อเคยปัจจุบันเพียบนั่งอันตรกรรมระบบปุกเกในที่นี้สกรรมเพียบนามวยได้เฟื่อเอาได้เนี่ยเฟื่อล้างในขนมมาเตะปรมีนนี่นั่งเชียร์ต่ำปอระบบเนี่ยจังในเป็นนี่คือยืงบานสำหรับเพลงมวยจังคือเกออาจเอายืงพอกรูปวิดีโอหรือก็เชียร์ซาเรียลใครๆไอบานจังคือไหลนี่เกเอาเกยืงบังการเรื่องเชียร์ประเภทวิดีโอไหลนี้ไอไหลนี่เกเอายืงบังการวิดีโอใครได้กราวมวยตีจังคือยืงอาจพอกรูปในไหลนี่ยืงอาจสเซอัตบอดพอกบาไหนบาทจังการบังการเพจบ่ให้เบอร์เนี่ยต้องเอาเนี่ยจังบังการให้ยืงมีเพจฉานบ่ยมสมโตยมสมบันทายมันติดติดยืงมีเพจฉานทอยมมีดอดใบเพจจังเคยเนี่ยมี AFC Chamber of Friends ให้นึง All Friends Center จังจึงไอ้ดูต่อการเพจนำมวยกับบ้านได้แบบไรนี่คือกี่เอายืงประดูเนี่ยหรือก็อันนี้ยืงจุดทำนั้นแต่ยืงประดูบ้านจังคือวิจัยมาแบบนี้จังเพียในขนมเพจในขนมบาทในขนมเพจระบบยมวยทิศบาคือยังมือโลโก้ไหลนี้คือ all friend จังหรือก็ยังจังโดต่อการเพจหนามวยทิศบาตัดข้างกลางสิมั้งบาจังใช้ไหลนี้มั้งจังไหลเนี่ยเคยไหลจนในกระหอมวยนี่บาจังใช้นั้นคือเมียนเพจหรือก็ Facebook ได้ยังในขนมตู้สับบ่อยยังนั่นคือยังอาจจะlog in log out បានគ្រប់ពេលបាទខ្ញុំចុចចូលទៅក្នុង Facebook profile ខ្ញុំវិញបាទឃើញគឺបែបហ្នឹងឯងបាទអញ្ចឹងវិធីបង្កើត page បាទគឺមកដល់ទីបញ្ចប់ហើយសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការចូលមកទស្សនាក៏ដូចជារៀនជាមួយនឹងខ្ញុំទាំងអស់គ្នាសូមអ្នកទាំងអស់គ្នាបានជួយចុច like share ហើយនិង follow page ក៏ដូចជាចុច subscribe channel YouTube របស់ខ្ញុំមួយផងដែរដើម្បីឲ្យអ្នកទាំងអស់គ្នាអាចទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតផងដែរបាទសូមអរគុណសូមជម្រាបលា